នៅដើមរឿងយើងត្រូវបានណែនាំឲ្យស្គាល់បុរសម្នាក់ឈ្មោះលួយជាម៉ារ៉ូណេដែលកំពុងអង្គុយផឹកស្រាជាមួយអ្នកដទៃនៅក្នុងបារមួយខណៈពេលកំពុងមើលការប្រកួតបាល់ទាត់ក្រោយមកនៅយប់នោះគេឃើញលោកម៉ារ៉ូណេកំពុងជប់លៀងនៅក្នុងក្លឹបមួយជាកន្លែងដែលគាត់សម្លឹងភ្នែកជាមួយនារីស្រស់ស្អាតម្នាក់ក្មេងស្រីនោះទាញគាត់ទៅម្ខាងហើយអ្នកទាំងពីរចាប់ផ្ដើមថាបគ្នាយ៉ាងស្រើបស្រាលប៉ុន្តែភ្លាមនោះទិដ្ឋភាពបានផ្លាស់ប្ដូរហើយយើងដឹងថាអ្វីទាំងអស់គ្រាន់តែជាសុបិនប៉ុណ្ណោះម៉ារ៉ូនីភ្ញាក់ពីដំណេកតែម្នាក់ឯងនៅក្នុងអាផាតមិនរបស់គាត់ដោយមើលទៅហាក់ដូចជាខកចិត្តនិងអស់កម្លាំងផ្លូវចិត្តតាមរយៈការបញ្ចេញមតិរបស់គាត់តែមួយមុខយើងយល់ថាជីវិតមិនដំណើរការទៅតាមអ្វីដែលគាត់ចង់បាននោះទេបន្ទាប់មកយើងដឹងថាម៉ារ៉ូណេធ្វើការជាអ្នកបើកបររថយន្តដឹកទំនិញពីដែកជារៀងរាល់ថ្ងៃគាត់ដើរតាមផ្លូវដដែលដ៏គួរឲ្យធុញទ្រាន់ដើម្បីប្រមូលលុយពីទីតាំងផ្សេងគ្នានៅក្នុងឡានដឹកទំនិញជាមួយគាត់គឺជាកម្មករម្នាក់ទៀតឈ្មោះ Elvis Jago ដែលការងាររបស់គាត់គឺប្រមូលថង់លុយហើយដាក់វាចូលទៅក្នុងឡានដឹកទំនិញពីដែកលុយតែងតែមកក្នុងថង់ដែកដែលបិទជិតរថយន្តសន្តិសុខដាច់ដោយឡែកមួយក៏បើកបរនៅពីមុខឡានដឹកទំនិញពេញមួយពេលដើម្បីការពារពួកគេផងដែរពេលកំពុងបើកបរម៉ារ៉ូនីចាប់ផ្ដើមត្អូញត្អែប្រាប់ចាកូអំពីជីវិតដ៏វេទនារបស់គាត់និយាយថាប្រទេសនេះគួរឲ្យខ្លាចណាស់គាត់មានគម្រោងចាក់ចេញក្នុងរយៈពេល3ខែយោងតាមលោកម៉ារ៉ូណេគាត់ចង់ផ្លាស់ទៅប្រទេសកូស្តារីកាជាមួយមិត្តភ័ក្តិរបស់គាត់ឈ្មោះ Luciano ហើយបើកបារឆ្នេរមួយនៅទីនោះចាកូស្ដាប់ការត្អូញត្អែឥតឈប់ឈររបស់គាត់ដោយស្ងៀមស្ងាត់ដោយច្បាស់ណាស់ថាគាត់កំពុងតែខឹងក្រោយមកម៉ារ៉ូនីបានជួបមិត្តភ័ក្តិរបស់គាត់គឺ Luciano និង Borden ពេលពួកគេកំពុងមើលព័ត៌មានទូរទស្សន៍រីកាពីករណីប្លន់ដ៏ធំមួយដែលទើបតែបានកើតឡើងនៅការិយាល័យប្រៃសណីយ៍កណ្ដាលក្នុងទីក្រុងNaples ពេលឃើញរបាយការណ៍នេះ Luciano បានអត្ថាធិប្បាយថាចៅទាំងនោះប្រកាសជាឧក្រិដ្ឋជនដែលមានជំនាញវិជ្ជាជីវៈខ្ពស់ទន្ទឹមនឹងនេះដែរម៉ារ៉ូនីនៅតែបន្តសម្លឹងមើលការផ្សាយព័ត៌មានដោយវង្វេងស្មារតីនៅថ្ងៃបន្ទាប់ម៉ារ៉ូនីបានត្រឡប់ទៅធ្វើការវិញហើយបើកឡានដឹកពីដែកម្ដងទៀតដោយមានចាកូអង្គុយក្បែរគាត់ពេលកំពុងបើកបរម៉ារ៉ូនីចាប់ផ្ដើមត្អូញត្អែម្ដងទៀតដោយនិយាយថាគាត់ចំណាយពេលពេញមួយជីវិតរបស់គាត់ជាប់នៅក្នុងឡានដឹកទំនិញដែលគ្មានប្រយោជន៍នេះគាត់ត្អូញត្អែថាទោះបីជាមានលុយរាប់លានដុល្លារនៅក្នុងឡានជារៀងរាល់ថ្ងៃក៏ដោយក៏មានលុយណាមួយជារបស់ពួកគេឡើយដោយខកចិត្តគាត់និយាយលេងថាថ្ងៃណាមួយគាត់អាចនឹងយកកាំភ្លើងខ្លីមកហើយរត់ចេញទៅជាមួយនឹងលុយមួយចំនួនតូចលើកនេះ Jago បាត់បង់កំហឹងទាំងស្រុងគាត់ស្រែកដោយកំហឹងដាក់ម៉ារ៉ូណៃឲ្យបិទមាត់ហើយនិយាយថាប្រសិនបើគាត់ស្អប់ការងារនេះខ្លាំងម្ល៉េះគាត់គួរតែឈប់ហើយបាត់ខ្លួនទៅកន្លែងណាមួយជំនួសឲ្យការនិយាយដដែលជារៀងរាល់ថ្ងៃ Jago ខឹងសម្បាយ៉ាងខ្លាំងរហូតដល់គាត់ថែមទាំងចាប់ផ្ដើមពិបាកដកដង្ហើមទៀតផងក្រោយមកម៉ារ៉ូនីបានចំណាយពេលជាមួយអាណាជាក្មេងស្រីដូចគ្នាដែលគាត់បានឃើញក្នុងសុបិនរបស់គាត់ពីមុនម៉ារ៉ូណៃសួរនាងថាតើនាងមានក្តីសុបិនអ្វីខ្លះក្នុងជីវិតដែរឬទេអាណាឆ្លើយតបថានាងចង់បើកហាងកែសម្ផស្សផ្ទាល់ខ្លួននៅថ្ងៃណាមួយបន្ទាប់ពីឬដូច្នេះម៉ូរ៉ូនីបានទាញនាងមកជិតថើបនាងដោយក្តីស្រឡាញ់ហើយអ្នកទាំងពីរក៏ក្លាយជាមនុស្សស្និទ្ធស្នាលមួយសន្ទុះក្រោយមកម៉ូរ៉ូនីបានចាក់ចេញពីកន្លែងនោះនៅជាន់ក្រោមមិត្តភ័ក្តិរបស់គាត់ឈ្មោះ Luciano ក៏មានវត្តមានជាមួយក្មេងស្រីម្នាក់ទៀតដែរប៉ុន្តែបន្ទាប់ពីបានឃើញម៉ូរ៉ូណេគាត់បានចាក់ចេញពីក្មេងស្រីនោះភ្លាមហើយដើរតាមគាត់ចេញទៅខាងក្រៅនៅខាងក្រៅម៉ូរ៉ូណៃទីបំផុតបានបង្ហាញគំនិតដ៏គ្រោះថ្នាក់ដែលកំពុងបង្កើតឡើងនៅក្នុងចិត្តរបស់គាត់ប្រាប់ Lucianoថានៅខាងក្នុងឡានពីដែកមានទូដែកលាក់មួយដែលគ្មានអ្នកយាមណាម្នាក់ពិនិត្យមើលឡើយដោយសារ Luciano មានកម្ពស់ទាបម៉ូរ៉ូណេជឿថាគាត់អាចលាក់ខ្លួននៅក្នុងទូដែកនោះដោយមិនមាននរណាកត់សម្គាល់ផែនការនេះគឺសាមញ្ញប៉ុន្តែមានហានិភ័យខ្ពស់ Luciano នឹងលួចលាក់ស្នាក់នៅក្នុងឡានដឹកទំនិញបើកថង់លុយយកលុយពិតចេញហើយជំនួសវាដោយបាច់ក្រដាសคล้ายៗដែលមានទម្ងន់ដូចគ្នា Luciano មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីបានឮផែនការនេះហើយបានសួរ Moroni ថាតើគាត់ឈួតឬអត់គាត់និយាយថាការចំណាយពេល20ឆ្នាំនៅក្នុងពន្ធនាគារនឹងអាក្រក់ជាងការបន្តការងាររបស់ពួកគេទៅទៀតប៉ុន្តែ Moroni ឆ្លើយដោយត្រជាក់ថាចំពោះលោកការងារនេះមានអារម្មណ៍ដូចជាគុករួចទៅហើយទោះបីជា Luciano ភ័យខ្លាចក៏ដោយក៏គាត់យល់ព្រមជួយបន្តិចម្ដងបន្ទាប់មក Moroni បានលាបផែនទី1ហើយពន្យល់ដោយប្រុងប្រយ័ត្នអំពីផែនការប្លន់ទាំងមូលគាត់និយាយថាមុនពេលរថយន្តពាសដែកទៅដល់ការិយាល័យប្រៃសណីយ៍កណ្ដាលវាបានឈប់នៅចំណុចប្រមូលទំនិញចំនួន10ផ្សេងគ្នាពេលឡានដឹកទំនិញមកដល់ការិយាល័យប្រៃសណីយ៍ហើយឆ្មាំប៉ូលីសក៏ចេញដំណើរទៅប៉ុស្តិ៍ពេលវេលាពិតប្រាកដនោះនឹងក្លាយជាឱកាសរបស់ពួកគេនឹងដកប្រាក់ពិតចេញពីទូដែកហើយជំនួសវាដោយប្រាក់ក្លែងក្លាយមុនពេលនរណាម្នាក់កត់សម្គាល់ដើម្បីធ្វើឲ្យកញ្ចប់ខ្លែងលីអាចទុកចិត្តបានពួកគេកញ្ញាទម្ងន់ពិតប្រាកដនៃប្រាក់សុទ្ធពិតប្រាកដលោក Moroni ពន្យល់ថាប្រាក់$1 លានមានទម្ងន់ប្រហែល13គីឡូក្រាមមានន័យថាពួកគេនឹងត្រូវការក្រដាសជិត100គីឡូក្រាមដើម្បីជំនួសប្រាក់$4000 លានLuciano ឆ្ងល់ភ្លាមថាតើពួកគេអាចរកក្រដាសច្រើនយ៉ាងនេះនៅឯណាបន្ទាប់មក Luciano បានទៅលេងមិត្តភ័ក្តិរបស់ពួកគេឈ្មោះ Borden ដែលមានចំណង់ចំណូលចិត្តចម្លែកមួយគឺការប្រមូលទស្សនាវដ្តីដោយសារតែ Borden មានគម្រោងលក់ទស្សនាវដ្តីទាំងនោះរួចហើយ Luciano បានបញ្ចុះបញ្ចូលគាត់ឲ្យប្រគល់វាទៅឲ្យគាត់ទន្ទឹមនឹងនេះដែរ Moroni ពន្យល់ថាថង់លុយត្រូវបានផ្សារភ្ជាប់ដោយប្រើឧបករណ៍ដើរពិសេសមួយដើម្បីត្រៀមខ្លួនសម្រាប់ការប្លន់ពួកគេបានលួចឧបករណ៍មួយក្នុងចំណោមឧបករណ៍ទាំងនោះដោយសម្ងាត់ពីការិយាល័យតន្ត្រីដើម្បីឲ្យពួកគេអាចបិទថង់ឡើងវិញបានបន្ទាប់ពីដាក់ប្រាក់ជំនួសបន្ទាប់មកអ្នកទាំង3ចាប់ផ្ដើមកាត់ក្រដាសទស្សនាវដ្តីទៅជាទំហំពិតប្រាកដនៃក្រដាសប្រាក់ Moroni ពន្យល់ថាការដោះដូរនេះត្រូវតែកើតឡើងក្នុងរយៈពេលខ្លីនៅពេលដែល Jago ចាក់ចេញពីឡានដឹកទំនិញដើម្បីទៅយកលុយពីការិយាល័យផ្សេងគ្នាដើម្បីសាកល្បងពេលវេលា Moroni វាស់វែងដោយប្រុងប្រយ័ត្នថាតើ Jago ជាធម្មតានៅឆ្ងាយពីឡានដឹកទំនិញរយៈពេលប៉ុន្មានក្នុងអំឡុងពេលប្រមូលប៉ុន្តែក្នុងអំឡុងពេលធ្វើតេស្តលើកដំបូងរបស់ពួកគេ Luciano បរាជ័យយ៉ាងធ្ងន់ធ្ងរការលាក់ខ្លួននៅក្នុងទូដែកឡានដឹកទំនិញពិបាកជាងការរំពឹងទុកទៅទៀតគាត់ត្អូញត្អែថាផ្នែកខាងក្នុងឡានដឹកទំនិញងឹតពេកចង្អៀតនិងមិនស្រួលដែលធ្វើឲ្យមិនអាចជំនួសប្រាក់បានលឿនគ្រប់គ្រាន់ទីបំផុត Luciano ប្រាប់ Moroni ថាការ
ប្លន់មិនអាចទទួលបានជោគជ័យដោយមានតែពួកគេពីរនាក់នោះទេប្រសិនបើពួកគេពិតជាចង់ឲ្យផែនការនេះដំណើរការមែនពួកគេក៏នឹងត្រូវនាំយក Jago ចូលរួមក្នុងប្រតិបត្តិការនេះផងដែរ Maroni ពន្យល់ទៅ Jago ថាមិត្តរបស់គាត់បានត្រៀមខ្លួនរួចជាស្រេចដើម្បីលាក់ខ្លួននៅក្នុងទូដែកសុវត្ថិភាពខណៈពេលដែលរថយន្តកំពុងធ្វើដំណើរផែនការគឺសាមញ្ញ Luciano នឹងបើកថង់លុយដោយសម្ងាត់យកលុយពិតចេញហើយជំនួសវាដោយបាច់ក្រដាសคล้ายៗ Maroni ធានាដល់ Jago ថាគាត់គ្មានហានិភ័យអ្វីទេពីព្រោះបន្ទាប់ពីការប្លន់ Maroniនិង Luciano នឹងចាក់ចេញទៅប្រទេសកូស្តារីកាភ្លាមដែលធ្វើឲ្យពួកគេខ្លាចជាជនសង្ស័យជាក់ស្ដែងជំនួសវិញបន្ទាប់ពីស្ដាប់ដោយយកចិត្តទុកដាក់ Jago ឆ្លើយដោយត្រជាក់ថាគាត់មិនចង់មានចំណែកតន្ត្រីក្នុងភាពឈួតនេះទេគាត់និយាយថាគាត់ធ្វើពុតជាមិនដែលបានរឿងទាំងនេះទេពីព្រោះបើមិនដូច្នោះទេគាត់អាចរាយការណ៍ Maroni ទៅការិយាល័យហើយឲ្យគេផ្ទេរគាត់ឥឡូវនេះ Maroni ដឹងថាការបញ្ចប់ការប្លន់ដោយគ្មានជំនួយពី Jago នឹងស្ទើរតែមិនអាចទៅរួចទេក្រោយមក Maroni បានមើលអាណាធ្វើការនៅកន្លែងរបស់នាងហើយគិតដោយស្ងៀមស្ងាត់អំពីរបៀបដែលគាត់ចង់សម្រេចមិនត្រឹមតែក្តីសុបិនរបស់គាត់ប៉ុណ្ណោះទេប៉ុន្តែថែមទាំងក្តីសុបិនរបស់អាណាក្នុងការបើកហាងកែសម្ផស្សនៅថ្ងៃណាមួយក្រោយមក Luciano និង Jago ត្រូវបានគេឃើញលេងហ្គេមជាមួយគ្នានៅក្នុងក្លឹបមួយនៅពេលដែល Maroni មកដល់ទីនោះគាត់បានមកជាពិសេសដើម្បីនិយាយជាមួយ Jago ជាលើកចុងក្រោយជាចុងក្រោយ Jago បានផ្លាស់ប្ដូរចិត្តហើយយល់ព្រមចូលរួមក្នុងការប្លន់ប៉ុន្តែមានតែលក្ខខណ្ឌមួយប៉ុណ្ណោះប្រាក់ត្រូវបែងចែកស្មើគ្នាជា3ភាគហ៊ុន Maroni ទទួលយកលក្ខខណ្ឌនេះដោយរីករាយហើយ Jago បានក្លាយជាផ្នែកមួយជាផ្លូវការនៃផែនការក្រោយមក Maroni បានទៅហាងកាត់ដេរមួយកន្លែងដើម្បីដេរសម្លៀកបំពាក់ថ្មីសម្រាប់ខ្លួនគាត់ពេលកំពុងរងចាំនៅទីនោះគាត់បានកត់សម្គាល់ឃើញបុរសម្នាក់ឈ្មោះ Lopo កំពុងដើរចូលក្នុងហាងដោយស្គាល់គាត់លៀម Maroni និយាយដោយរំភើបថាគាត់ស្គាល់គាត់ព្រោះ Lopo ជាអ្នកប្រដាល់ល្បីឈ្មោះដែលគេហៅថាចောက် Maroni ថែមទាំងនិយាយលេងសើចថាគាត់ធ្លាប់ចាញ់លុយច្រើនដោយភ្នាល់លើគាត់មិនយូរប៉ុន្មាន Maroni បានចូលទៅក្នុងផ្ទះដើម្បីជ្រើសរើសសម្លៀកបំពាក់របស់គាត់ខណៈដែលជាងកាត់ដេរសួរថាតើគាត់កំពុងរៀបចំខ្លួនសម្រាប់ឱកាសពិសេសមួយចំនួនឬអត់ក្រោយមក Maroni និង Luciano បានថតរូបទំហំលិខិតឆ្លងដែនដើម្បីឲ្យពួកគេអាចរៀបចំលិខិតឆ្លងដែនคล้ายៗសម្រាប់រត់គេចខ្លួនចេញពីប្រទេសបន្ទាប់ពីការប្លន់ក្រោយមក Maroni បានប្រគល់រូបថតទាំងនោះទៅឲ្យ Jago ដើម្បីរៀបចំលិខិតឆ្លងដែនទីបំផុតថ្ងៃប្លន់ក៏មកដល់ Maroni បានទៅដល់កន្លែងធ្វើការហើយបើកឡានដឹកដែកចេញទៅដូចថ្ងៃធម្មតាដែរដូចសពមួយដង Jago ប្រមូលកាបូបលុយពីទីតាំងផ្សេងគ្នាហើយដាក់ចូលក្នុងឡានប៉ុន្តែលើកនេះLuciano លាក់ខ្លួនយ៉ាងសម្ងាត់នៅក្នុងទូដែកឡានដឹកទំនិញដរាបណាឡានចាប់ផ្ដើមរើទៅ Luciano ក៏ចេញពីកន្លែងលាក់ខ្លួនយ៉ាងស្ងាត់ដោយប្រើពិលគាត់បើកថង់លុយដោយប្រុងប្រយ័ត្នយកលុយពិតចេញថ្លឹងវាឲ្យត្រឹមត្រូវរួចដាក់លុយคล้ายៗដែលធ្វើពីក្រដាសទស្សនាវដ្តីដែលមានទម្ងន់ដូចគ្នាបន្ទាប់ពីបិទថង់ម្ដងទៀតហើយគាត់បានលាក់លុយពិតនៅក្នុងទូដែករាល់ពេលដែលឡានដឹកទំនិញទៅដល់ចំណុចមួយទៀត Luciano បានឡើងចូលទៅក្នុងទូដែកយ៉ាងលឿនមុនពេល Jago បើកទ្វារឡានដឹកទំនិញបន្ទាប់មកនៅពេលដែលឡានដឹកទំនិញចាប់ផ្ដើមរំដងទៀតLuciano បានចេញមកហើយធ្វើដំណើរការដែលម្ដងទៀតពេញមួយប្រតិបត្តិការ Maroni បន្តតាក់ទងជាមួយ Luciano ដោយសម្ងាត់ដោយប្រាប់គាត់ពីពេលវេលាដែលនៅសល់មុនពេលឈប់បន្ទាប់ដើម្បីឲ្យគាត់អាចលាក់ខ្លួនម្ដងទៀតដោយសុវត្ថិភាពប៉ុន្តែក្នុងអំឡុងពេលឈប់មួយបញ្ហាមួយកើតឡើងភ្លាម Maroni បានជន់ហ្វ្រាំងដោយចៃដន្យនៅពេលដែលរថយន្តប៉ូលីសដែលបើកបរនៅខាងមុខឈប់ភ្លាមនៅក្នុងឡានដឹកទំនិញ Luciano កំពុងធ្វើការនៅក្រោមភ្លើងពិលពេលដែលការប៉ះទង្គិចបណ្ដាលឲ្យភ្លើងពិលធ្លាក់និងបែកដោយភ័យស្លន់ស្លោ Luciano ប្រាប់ Maroni ថាគាត់មិនអាចបន្តធ្វើការក្នុងទីងឹតទាំងស្រុងបានទេ Jago ក៏មានអារម្មណ៍ភ័យដែរហើយនិយាយថាអ្វីត្រូវបានបំផ្លាញអស់ហើយពីព្រោះ Luciano នឹងមិនអាចបិទថង់បានត្រឹមត្រូវដោយគ្មានពន្លឺនោះទេគិតយ៉ាងលឿន Maroni បានសួរ Luciano ថាតើគាត់អាចបន្តប្រើភ្លើងជំនួសវិញបានដែរឬទេ Luciano យល់ព្រមហើយនិយាយថាគាត់នឹងព្យាយាមនៅចំណុចបន្ទាប់ Jago បានចូលទៅក្នុងការិយាល័យដោយភ័យព្រួយដើម្បីយកលុយខណៈពេលកំពុងយកភ្លើងរបស់ Maroni ទៅជាមួយដោយសម្ងាត់ដោយខ្លាចថាឆ្មាំអាចនឹងកត់សម្គាល់ Jago បានត្រឡប់ទៅឡានដឹកទំនិញវិញដោយប្រុងប្រយ័ត្នបើកទ្វារបន្តិចហើយបោះភ្លើងចូលទៅក្នុងឡានរួមជាមួយកាបូបលុយបន្ទាប់មក Luciano បន្តប្លន់ដោយប្រើតែអណ្ដាតភ្លើងតូចជាប្រភពពន្លឺរបស់គាត់យកប្រាក់ពិតចេញពីកាបូបនីមួយហើយជំនួសវាដោយក្រដាសคล้ายៗម្ដងមួយប៉ុន្តែបន្ទាប់ពីឈប់ច្រើនដងភ្លើងនៅទីបំផុតក៏អស់ប្រេងហើយរលត់ទៅ Luciano បានជម្រាប Maroni ភ្លាមថាភ្លើងក៏ឈប់ដំណើរការដែរនៅចំណុចប្រមូលបន្ទាប់លោកMaroni បានមកជាមួយដំណោះស្រាយដ៏ប្រថុយប្រថានមួយទៀតគាត់បើកឡានទៅជិតរថយន្តអំដំណើររបស់ប៉ូលីសហើយសួរមន្ត្រីប៉ូលីសម្នាក់ដោយធម្មតាថាតើគាត់អាចខ្ចីភ្លើងដើម្បីដុតបារីបានដែរឬទេមន្ត្រីរូបនោះបានប្រគល់ភ្លើងរបស់គាត់ដោយមិនដឹងខ្លួនបន្ទាប់មក Maroni បានប្រគល់វាទៅ Jago ដោយសម្ងាត់ដើម្បីឲ្យគាត់អាចបោះវាចូលក្នុងឡានដឹកទំនិញម្ដងទៀតសម្រាប់ Luciano នៅទីបំផុតបន្ទាប់ពីប្រមូលលុយពីគ្រប់ចំណត់ទាំងអស់ឡានដឹកទំនិញពីដែកក៏ទៅដល់ការិយាល័យប្រៃសណីយ៍កណ្ដាល Luciano លាក់ខ្លួនត្រឡប់ទៅក្នុងទូដែកវិញខណៈដែល Jago ដាក់ថង់លុយទាំងអស់ចូលក្នុងរទេះហើយយកវាទៅដាក់ប្រាក់ទន្ទឹមនឹងនេះ Maroni ព្យាយាមចាក់ចេញយ៉ាងលឿនដោយប្រាប់មន្ត្រីប៉ូលីសថាគាត់ចង់ត្រឡប់ទៅផ្ទះវិញហើយមើលការប្រកួតបាល់ទាត់របស់គាត់ប៉ុន្តែមន្ត្រីរូបនេះទូចង់អំដំណើរគាត់ដោយផ្ទាល់ពីព្រោះចរាចរណ៍នៅលើដងផ្លូវមានសភាពមីញឹកមន្ត្រីរូបនេះថែមទាំងស្នើប្រើស៊ីរ៉ែនប៉ូលីសដើម្បីឲ្យ Maroni អាចទៅដល់ផ្ទះបានលឿនជាងមុននឹងជៀសវាងការខកខានការប្រកួតនៅតង់ទី1ទៀត Maroni មានការខកចិត្តយ៉ាងខ្លាំង
ពីព្រោះឥឡូវនេះគាត់ស្ទើរតែគ្មានពេលដើម្បីយក Luciano និងលុយដែលលួចចេញពីឡានដឹកទំនិញមុនពេលទៅដល់ទីស្នាក់ការកណ្ដាលយ៉ាងណាក៏ដោយគាត់គ្មានជម្រើសអ្វីក្រៅពីដើរតាមរថយន្តប៉ូលីសនោះទេនៅពេលដែលពួកគេបន្តបើកបរឡានដឹកទំនិញធំមួយបានបិទផ្លូវនៅខាងមុខខណៈពេលដែលកម្មករកំពុងដឹកជញ្ជូនទំនិញដែលបង្កឲ្យមានការកកស្ទះចរាចរណ៍យ៉ាងខ្លាំងសូម្បីតែរថយន្តប៉ូលីសក៏ត្រូវបង្ខំចិត្តឈប់ដែរដោយអង្គុយនៅខាងក្នុងឡានដឹកទំនិញពីដែកលោក Marone ចាប់ផ្ដើមគិតដោយអស់សង្ឃឹមអំពីអ្វីដែលគាត់អាចធ្វើបានបន្ទាប់ពីព្រោះផែនការប្លន់ទាំងមូលឥឡូវនេះចិត្តដួលរំហើយភ្លាមនោះអ្នកជិះម៉ូតូម្នាក់បានបុករថយន្តប៉ូលីសដែលកំពុងអមដំណើររថយន្តពីដែករបស់ Marone គ្រោះថ្នាក់នេះបង្កើតភាពវឹកវរភ្លាមនៅលើដងផ្លូវមន្ត្រីប៉ូលីសនិងមនុស្សគ្រប់គ្នានៅក្បែរនោះបានប្រញាប់ប្រញាល់ទៅរកអ្នកជិះម៉ូតូដែលរងរបួសដើម្បីជួយគាត់ហើយមន្ត្រីប៉ូលីសនោះបាននិយាយយ៉ាងរហ័សថាពួកគេត្រូវហៅរថយន្តសង្គ្រោះបន្ទាន់ឆ្លៀតឱកាសរំខាននោះមន្ត្រីរូបនោះបានប្រាប់លោក Marone ឲ្យបើកឡានចេញភ្លាមមុនពេលការកកស្ទះចរាចរណ៍កាន់តែធ្ងន់ធ្ងរឡើង Marone បានបត់ឡានយ៉ាងលឿនឆ្ពោះទៅលើមួយផ្សេងទៀតហើយចាក់ចេញពីតំបន់នោះពេលគាត់បើកឡានចេញទៅគាត់ប្រាប់ Luciano ដោយរំភើបថាសូម្បីតែព្រះក៏ហាក់ដូចជាកំពុងជួយពួកគេក្នុងការប្លន់នេះដែរបន្ទាប់មកខ្សែភាពយន្តនេះបានបដូរទៅជំពូកទី2ដែលមានចំណងជើងថា The Hunter ដែរផ្ដោតលើរឿងរ៉ាវរបស់ Elvis Jago យើងឃើញ Jago អង្គុយនៅផ្ទះមើលការប្រកួតបាល់ទាត់ហើយកាន់តែខឹងសម្បាព្រោះក្រុមដែលគាត់ចូលចិត្តកំពុងចាញ់យ៉ាងធ្ងន់ធ្ងរភរិយារបស់គាត់មើលគាត់ខឹងសម្បាដោយស្ងៀមស្ងាត់ដូច Marone ដែរJago ក៏មិនសប្បាយចិត្តយ៉ាងខ្លាំងជាមួយនឹងជីវិតនិងការងាររបស់គាត់ដែរក្រោយមក Jago បានធ្វើពិធីខួបកំណើតគម្រប់9ឆ្នាំរបស់កូនស្រីគាត់ជាមួយក្រុមគ្រួសាររបស់គាត់បានជូនអំណោយថ្ងៃកំណើតដល់នាងដោយក្តីស្រឡាញ់ហើយក្មេងស្រីតូចក៏មានអារម្មណ៍រីករាយយ៉ាងខ្លាំងបន្ទាប់ពីបើកវាទោះជាយ៉ាងណាក៏ដោយភរិយារបស់ Jago បាននិយាយដោយចំអកថាប្រហែលជាគាត់គួរតែទិញរបស់ថ្លៃជាងនេះសម្រាប់កូនស្រីរបស់ពួកគេក្រោយមក Jago ត្រូវបានគេឃើញធ្វើការនៅហាងកាត់ដេររបស់ Marco ដើម្បីជួសជុលបន្ទាប់ពីបញ្ចប់ការងាររួច Jago បានសួរថាអ្នកណានឹងបង់ប្រាក់ឲ្យគាត់សម្រាប់ការងារទាំងអស់ដែលគាត់បានធ្វើ Marco ឆ្លើយដោយធម្មតាថាគាត់មិនឈរនៅទីនោះដើម្បីសប្បុរសធម៌ទេពេលកំពុងបដូរសម្លៀកបំពាក់ Marco បានកត់សម្គាល់ឃើញស្លាកស្នាមវះកាត់នៅលើទ្រូងរបស់ Jago ហើយបានសួរថាតើគាត់បានវះកាត់ពីរដង3 ដង Jago ឆ្លើយថាវាជាការវះកាត់ផ្លូវវាង2ជាន់បន្ទាប់មក Marco ប្រាប់គាត់ថាឪពុករបស់គាត់ផ្ទាល់ក៏បានឆ្លងកាត់ការវះកាត់ផ្លូវវាងក្រពះជាច្រើនដងដែរប៉ុន្តែនៅទីបំផុតគាត់ក៏បានទទួលមរណភាពព្រោះគាត់មិនដែលបន្ថយល្បឿនហើយបន្តធ្វើការហួសកម្លាំងគាត់រមៀន Jago ថាគាត់រំលឹកគាត់យ៉ាងច្បាស់អំពីឪពុករបស់គាត់ដែលតែងតែប្រញាប់ប្រញាល់តែងតែតានតឹងនិងធ្វើការជានិច្ចការពិតគឺថា Jago កំពុងតស៊ូយ៉ាងលំបាកពីព្រោះគាត់ធ្វើការ2ឬ3ក្នុងពេលតែមួយដើម្បីរស់រានមានជីវិតផ្នែកហិរញ្ញវត្ថុនៅពេលយប់ Jagoធ្វើការនៅក្លឹបមួយដែលមិត្តរបស់គាត់ Wolf ដែលត្រូវបានគេស្គាល់ថាលោក Paul មានវត្តមាននៅពេលយប់មិត្តស្រីរបស់ Wolf គឺ Jenna បានមកដល់ហើយថើបគាត់ដោយក្តីស្រឡាញ់នៅចំពោះមុខមនុស្សគ្រប់គ្នាព្រឹកបន្ទាប់ Jago ភ្ញាក់ពីដំណេកលេបថ្នាំហើយទៅជួបគ្រូពេទ្យដើម្បីពិនិត្យសុខភាពបន្ទាប់ពីពិនិត្យគាត់រួចគ្រូពេទ្យប្រាប់ Jago ថាបេះដូងរបស់គាត់នៅតែមិនដំណើរការត្រឹមត្រូវដោយមានការខកចិត្ត Jago បានឆ្លើយតបទាំងកំហឹងថាគាត់បានធ្វើតាមការណែនាំទាំងអស់និងលេបថ្នាំតាមវេជ្ជបញ្ជាទាំងអស់ជាប្រចាំដូច្នេះគាត់មិនអាចយល់បានថាហេតុអ្វីបានជាស្ថានភាពរបស់គាត់កាន់តែអាក្រក់ទៅវេជ្ជបណ្ឌិតពន្យល់ដោយស្ងប់ស្ងាត់ថាថ្នាំតែមួយមុខមិនអាចជួយគាត់បានទេពីព្រោះបញ្ហាពិតរបស់គាត់គឺភាពតានតឹង Jago មិនដែលសម្រាកទេហើយតែងតែធ្វើការងារច្រើនក្នុងពេលតែមួយគ្រូពេទ្យព្រមានគាត់ថាលុះត្រាតែគាត់ផ្ដល់ការសម្រាកឲ្យបានត្រឹមត្រូវដល់រាងកាយរបស់គាត់ស្ថានភាពរបស់គាត់នឹងបន្តកាន់តែយ៉ាប់យ៉ឺនក្រោយមកខណៈពេលដែល Jago នៅផ្ទះគាត់បានទទួលការហៅទូរស័ព្ទមួយហើយភ្លាមនោះគាត់ក៏រៀបចំខ្លួនចាក់ចេញភរិយារបស់គាត់ចាប់ផ្ដើមសួរគាត់ភ្លាមដោយមានការសង្ស័យ Jago ឆ្លើយទាំងលេងសើចថានាងមិនចាំបាច់បារម្ភទេព្រោះគាត់មិនអាចមានលទ្ធភាពទិញទំនាក់ទំនងស្នេហាបានឡើយបន្ទាប់ពីនិយាយរួចគាត់ក៏ចេញពីផ្ទះបន្ទាប់មក Jago បានទៅជួបJenna ដែលជាមិត្តស្រីរបស់មិត្តរបស់គាត់ Wolf នាងកំពុងអង្គុយជាមួយបុរស2-3នាក់ពេលដែល Jago មកដល់ហើយនាំនាងចូលទៅក្នុងឡានរបស់គាត់ទោះជាយ៉ាងណាក៏ដោយភរិយារបស់ Jago ក៏បានមកដល់ទីនោះដោយសម្ងាត់ដែរហើយបានឃើញ Jago ចាក់ចេញជាមួយ Jenna ដែលធ្វើឲ្យនាងមានការសង្ស័យកាន់តែខ្លាំងឡើងនៅថ្ងៃបន្ទាប់Jago បានត្រឡប់ទៅធ្វើការវិញជាកន្លែងដែល Marone ពន្យល់គាត់ម្ដងទៀតអំពីផែនការប្លន់រថយន្តដឹកទំនិញពីដែកដំបងឡើយ Jago បដិសេធមិនចូលរួមទេប៉ុន្តែនៅក្នុងចិត្តគាត់ហត់នឿយនឹងវេទនានឹងជីវិតរបស់គាត់សុខភាពរបស់គាត់កំពុងចុះខ្សោយគាត់ធ្វើការមិនឈប់ឈរហើយគាត់មានអារម្មណ៍ថាជាប់គាំងផ្នែកហិរញ្ញវត្ថុនៅល្ងាចនោះ Jago បានទៅលេងក្លឹបដដែល Marone តែងតែចំណាយពេលនៅទីនោះគាត់បានជួប Luciano ហើយពេលកំពុងលេងហ្គេមជាមួយគ្នា Jago សិក្សាគាត់ដោយស្ងៀមស្ងាត់ហើយព្យាយាមយល់ថាគាត់អាចកំពុងពាក់ព័ន្ធនឹងមនុស្សប្រភេទណាពេលមកអ៊ីរ៉ូនីមកដល់គាត់បានសួរ Jago ថាហេតុអ្វីបានជាគាត់នៅទីនោះ Jago ឆ្លើយដោយស្ងប់ស្ងាត់ថាមុននឹងធ្វើជំនួញជាមួយអ្នកណាម្នាក់គាត់ចូលចិត្តស្គាល់ពួកគេឲ្យបានច្បាស់លាស់ជាមុនសិនជាចុងក្រោយ Jago យល់ព្រមចូលរួមក្នុងផែនការប្លន់Marone Jago និង Luciano បានរួមគ្នាធ្វើសកម្មភាពប្លន់រពាសដែកដោយជោគជ័យដោយការគ្រោងទុកក្រោយមកពេលពួកគេទៅដល់ការិយាល័យប្រៃសណីយ៍ដើម្បីដាក់ប្រាក់ក្នុងថង់មន្ត្រីប៉ូលីសដែលជិះខាងមុខស្រាប់តែសុំឲ្យលោក Marone ប្រគល់ភ្លើងដែលគាត់បានខ្ចីពីមុនមកវិញMarone ស្រាប់តែភ័យព្រោះភ្លើងនៅតែនៅក្នុងឡានដឹកដែកជាមួយ Luciano ដោយធ្វើពុតជាស្វែងរកវា Marone ប្រាប់មន្ត្រីនោះថាគាត់គ្រាន់តែនឹងទិញភ្លើងថ្មីឲ្យគាត់វិញប៉ុន្តែមន្ត្រីរូបនោះពន្យល់ថាវាមិនមែនជាឡាដុតធម្មតាទេវាជាកម្មសិទ្ធិរបស់នាយកឋានប៉ូលីសហើយត្រូវតែប្រគល់ជូនវិញជាផ្លូវការគិតយ៉ាងរហ័ស Marone ធ្វើពុតជាបន្តស្វែងរកនៅក្នុងឡានដឹកទំនិញខណៈពេលដែលគាត់ចុចប៊ូតុងដោះសោទ្វារឡានដោយសម្ងាត់នៅពេលនោះ Luciano បានចេញពីទូដែកដោយស្ងាត់
ហើយប្រគល់ភ្លើងនោះទៅឲ្យ Jago ពីខាងក្នុងបន្ទាប់មក Jago បានប្រគល់ភ្លើងនោះទៅឲ្យមន្ត្រីប៉ូលីសវិញដោយចៃដន្យដោយបានជៀសវាងការសង្ស័យម្ដងទៀតក្រោយមកនៅល្ងាចនោះ Jago កំពុងអង្គុយជាមួយមិត្តរបស់គាត់ឈ្មោះ Wolf ហើយត្អូញត្អែដោយកំហឹងថាបុរសឈួតពីរនាក់នោះស្ទើរតែធ្វើឲ្យគាត់ត្រូវបានចាប់ខ្លួននៅថ្ងៃនេះ Wolf ឆ្លើយដោយត្រជាក់ថាទាំង Marone និង Luciano សុទ្ធតែមិនសមនឹងទទួលបានលុយដែលត្រូវបានលួចនោះទេភ្លាមនោះ Wolf បានឲ្យសញ្ញាទៅ Jago យ៉ាងស្ងាត់ហើយនិយាយថាប្រសិនបើគាត់ចង់គាត់អាចទម្លាក់ Marone និងLuciano នៅជិតព្រំដែនបានបន្ទាប់ពីនោះគាត់នឹងគំរាមពួកគេដោយកាំភ្លើងបំភ័យពួកគេឲ្យរត់ចេញហើយបន្ទាប់មកពួកគេទាំងពីរអាចបែងចែកប្រាក់ដែលលួចបានទាំងអស់ទៅគ្នាទៅវិញទៅមក Jago យល់ដោយស្ងៀមស្ងាត់អំពីអ្វីដែល Wolf កំពុងព្យាយាមណែនាំបន្ទាប់មករឿងនេះបានត្រឡប់ទៅពេលដែល Jago បានត្រឡប់មកផ្ទះវិញបន្ទាប់ពីការប្លន់គាត់ឃើញប្រពន្ធនិងកូនស្រីរបស់គាត់កំពុងដេកលក់យ៉ាងស្ងប់សុខនៅក្នុងផ្ទះបន្ទាប់ពីនោះ Jago បានចូលទៅក្នុងបន្ទប់ទឹកហើយចាប់ផ្ដើមលាងសម្អាតខ្លួនដៃរបស់គាត់ប្រឡាក់ទៅដោយធូលីដីទាំងស្រុងហើយពេលកំពុងដុសសម្អាតវាឲ្យស្អាតគាត់មើលទៅមានការរំខាននិងមានអារម្មណ៍ថាមានកំហុសយ៉ាងខ្លាំងហាក់ដូចជាមានអ្វីមួយដ៏គួរឲ្យភ័យខ្លាចកំពុងដាក់បន្ទុកយ៉ាងធ្ងន់លើមនសិការរបស់គាត់បន្ទាប់មកខ្សែភាពយន្តនេះបានបដូរទៅឈុតឆាកមន្ទីរពេទ្យដែល Jago ត្រូវបានបាញ់ជូនទៅមន្ទីរពេទ្យបន្ទាប់ពីមានជំងឺកាំងបេះដូងពេលគាត់ដឹងខ្លួនឡើងវិញប្រពន្ធរបស់គាត់បានប្រាប់គាត់ថាមានមន្ត្រីប៉ូលីស2នាក់បានមកសួរសំណួរអំពីគាត់ហើយចង់និយាយជាមួយគាត់ Jago ប្រមាននាងភ្លាមថាប្រសិនបើប៉ូលីសសួរថាគាត់នៅឯណាមុនពេលកាំងបេះដូងនាងត្រូវតែប្រាប់ពួកគេថាគាត់នៅផ្ទះជាមួយនាងពេញមួយយប់មិនយូរប៉ុន្មានមន្ត្រីប៉ូលីសចាប់ផ្ដើមសួរចម្លើយ Jago ពួកគេសួរគាត់ថាតើ Marone ជាមិត្តរបស់គាត់ឬអត់ Jago ឆ្លើយដោយស្ងប់ស្ងាត់ថា Marone ធ្វើការតែជាមួយគាត់ប៉ុណ្ណោះហើយមិនដែលជាមិត្តពិតប្រាកដរបស់គាត់ទេបន្ទាប់មកមន្ត្រីកូបាបានលើកឡើងពីករណីប្លន់រថយន្តពីដែកហើយសួរថាតើការលួចដ៏ធំមួយបែបនេះបានកើតឡើងយ៉ាងដូចម្តេចនៅចំពោះមុខគាត់ដោយគាត់មិនបានកត់សម្គាល់ឃើញអ្វីគួរឲ្យសង្ស័យនោះទេលោក Jago ពន្យល់ថាលោក Marone ប្រហែលជាបានបដូរកាបូបលុយពិតជាមួយនឹងកាបូបលុយคล้ายៗដែលពេញទៅដោយក្រដាសទស្សនាវដ្តីខណៈពេលដែលលោកផ្ទាល់កំពុងរវល់ចេញចូលការិយាល័យដើម្បីប្រមូលប្រាក់គាត់ទូចថាប្រសិនបើគាត់ពិតជាបានជាប់ពាក់ព័ន្ធនឹងការប្លន់មែនគាត់ប្រកាសជាបានរត់គេចខ្លួនជាមួយ Marone ជំនួសឲ្យការស្នាក់នៅមន្ត្រីប៉ូលីសបន្តសួរគាត់ថាគាត់បានទៅណាបន្ទាប់ពីបញ្ចប់ការងារនៅយប់ដែលចោលប្លន់ Jago ឆ្លើយថាគាត់បានត្រឡប់ទៅផ្ទះវិញភ្លាមហើយបានចំណាយពេលមួយយប់ជាមួយប្រពន្ធនិងកូនស្រីរបស់គាត់ទោះជាយ៉ាងណាក៏ដោយប៉ូលីសក៏កំពុងសួរចម្លើយប្រពន្ធរបស់គាត់ដោយឡែកពីគ្នាផងដែរដំបូងឡើយនាងស្ទាក់ស្ទើរប៉ុន្តែបន្ទាប់មកការច្រណែននិងការសង្ស័យបានគ្រប់ដណ្ដប់លើគំនិតរបស់នាងនៅពេលដែលនាងនឹកឃើញដល់ជីណានៅទីបំផុតនាងបានប្រាប់មន្ត្រីថា Jago ប្រហែលជាមិននៅផ្ទះនៅយប់នោះទេហើយផ្ទុយទៅវិញនាងនៅជាមួយ Gina ដែលជាមិត្តស្រីរបស់មិត្តភក្តិរបស់គាត់ Wolf ដែលនាងសង្ស័យថា Jago កំពុងមានទំនាក់ទំនងស្នេហាជាមួយការរូបបែបនេះភ្លាមបង្កឲ្យមានភាពតានតឹងធ្ងន់ធ្ងរដល់ Jago គាត់ដឹងថាឥឡូវនេះប៉ូលីសនឹងសង្ស័យគាត់កាន់តែខ្លាំងសម្ពាធកាន់តែខ្លាំងឡើងរហូតដល់ការឈឺចាប់ផ្ដើមកើនឡើងម្ដងទៀតនៅក្នុងទ្រូងរបស់គាត់ដែលបង្ខំឲ្យមន្ត្រីប៉ូលីសហៅគ្រូពេទ្យដើម្បីធ្វើឲ្យគាត់មានស្ថិរភាពឥឡូវនេះខ្សែភាពយន្តនេះផ្លាស់ទីទៅជំពូកទី3ដែលមានចំណងជើងថា Loophole ដែលផ្ដោតលើរឿងរ៉ាវរបស់ Wolf និងរបៀបដែលគាត់បានជាប់ពាក់ព័ន្ធនឹងការប្លន់នេះយើងឃើញក្លឹបរាត្រីមួយដែលពោពេញទៅដោយមនុស្សរាំនិងផឹកស៊ីចោលមកដល់ទីនោះហើយពេលដែលបុរសម្នាក់សម្គាល់ឃើញគាត់វាក៏ព្យាយាមរត់ចេញភ្លាមចោលចាប់គាត់ហើយវាយគាត់យ៉ាងសាហាវដោយភ័យខ្លាចបុរសនោះបានអង្វរសុំការអាណិតអាសូរហើយសន្យាថាគាត់នឹងសងប្រាក់វិញនៅថ្ងៃស្អែកព្រោះគាត់បានលាក់វានៅផ្ទះមីងរបស់គាត់ Wolf សុំឲ្យគាត់ប្រគល់វត្ថុមានតម្លៃណាមួយដែលគាត់មាននាពេលបច្ចុប្បន្នបុរសដែលមានការភ័យខ្លាចនោះបានឲ្យគាត់នាឡិកាដៃនិងប្រាក់ដែលគាត់មាននៅសល់បន្ទាប់មក Wolf យករបស់របរទាំងនោះទៅឲ្យ Marco ដែលជាម្ចាស់ហាងកាត់ដេរដែលលួចលាក់ធ្វើអាជីវកម្មខុសច្បាប់ Marco ទួយករបស់មានតម្លៃប៉ុន្តែប្រាប់ Wolf ថាវានៅតែមិនទាន់គ្រប់គ្រាន់ទេក្រោយមក Wolf បានត្រឡប់ទៅបាររបស់គាត់វិញជាកន្លែងដែលជីណាមកដល់ហើយចាប់ផ្ដើមថើបគាត់យ៉ាងស្រើបស្រាលនៅចំពោះមុខមនុស្សគ្រប់គ្នា Jago សម្លឹងមើលរឿងទាំងអស់នេះដោយស្ងៀមស្ងាត់បន្ទាប់មក Jago ប្រមាន Wolf ថាប្រសិនបើយិនបន្តចាយលុយដោយមិនប្រុងប្រយ័ត្នរយៈពេល2ខែទៀតពួកគេនឹងខាតបង់អ្វីទាំងអស់ហើយបាននឹងដួលរលំផ្នែកហិរញ្ញវត្ថុ Wolf យល់ព្រមហើយប្រាប់ជីណាថានាងពិតជាត្រូវគ្រប់គ្រងការចំណាយរបស់នាង Jago និង Wolf រួមគ្នាជាម្ចាស់ហាងស្រានេះប៉ុន្តែរបៀបរស់នៅដ៏ប្រណីតរបស់ជីណាកំពុងធ្វើឲ្យប្រាក់ចំណូលរបស់ពួកគេអស់រលីងបន្ទាប់ពីបាបិទសម្រាប់ពេលយប់ Wolf អង្គុយចុះដើម្បីរាប់លុយខណៈពេលដែលជីណាសុំលុយគាត់ទិញសាប៊ូកក់សក់ដោយធម្មតាដោយមានភាពតានតឹងនិងខកចិត្តរួចទៅហើយ Wolf បានប្រាប់នាងកុំឲ្យរំខានគាត់ពេលគាត់កំពុងធ្វើការជីណាចាប់យកវិកេបាត់ដែលមិនទាន់បានបង់ដែលនៅក្បែរនោះដោយកំហឹងហើយហែកវាចោលពេល Wolf ព្យាយាមបញ្ឈប់នាងស្រែកថានាងមិនចង់ចំណាយពេលពេញមួយជីវិតរបស់នាងធ្វើការនៅទីនោះជាអ្នករត់ទៅសាមិញម្នាក់នោះទេ Wolf ឆ្លើយដោយចំអកថាមុននេះនាងធ្លាប់រំនៅ disco ដើម្បីលុយជីណាបានត្បិតវិញភ្លាមដោយនិយាយថាយ៉ាងហោចណាស់នៅពេលនោះនាងអាចមានលទ្ធភាពទិញរបស់របរសាមញ្ញសម្រាប់ខ្លួនឯងបានដូចជាសាប៊ូកក់សក់ជាដើមដោយខឹងសម្បារខ្លាំង Wolf បានបាត់បង់ការគ្រប់គ្រងហើយចាប់ដើមវាប្រហារនាងបនតបមកខ្សែភាពយន្តនេះរំលឹកឡើងវិញនៅពេលវេលាមុននេះនៅពេលដែល Jago បានទទួលការហៅទូរស័ព្ទអាតកំបាំងមួយនៅផ្ទះខណៈពេលដែលប្រពន្ធរបស់គាត់បានសួរគាត់ដោយមានការសង្ស័យវាត្រូវបានបង្ហាញថាការហៅទូរស័ព្ទនោះពិតជាមកពី Wolf ចោបានប្រាប់ Jago ដោយអារម្មណ៍រំជួលចិត្តថា Gina បានចាក់ចេញពីគាត់ហើយគាត់នឹកនាងយ៉ាងខ្លាំង Jago យល់ព្រមនាំនាងមកវិញនៅទីបំផុត Jago បានរកឃើញ Gina កំពុងផឹកជាមួយបុរសដទៃទៀតហើយនាំនាងត្រឡប់ទៅបាវិញទោះជាយ៉ាងណាក៏ដោយ Gina នៅតែបន្តឆ្លោះប្រកែកជាមួយគាត់បន្ទាប់មក Jago ងាកទៅរក Wolf ហើយសួរថាអ្វីដែលពិសេសអំពីក្មេងស្រីនេះដែលគាត់សុខចិត្តបំផ្លាញ
luôn anhដោយសារនាងគាត់ថែមទាំងនិយាយលេងសើចថា Wolf មិនគួរប្រាប់គាត់ថាគាត់ពិតជាបានលងស្នេហ៍នឹងនាងនោះទេដោយភ្ញាក់ផ្អើល Jago Wolf បានសារភាពដោយស្ងាត់ថាគាត់ពិតជាស្រឡាញ់ Jenna Man ឬដូច្នេះ Jago ក៏ដើរចេញទៅដោយមិននិយាយអ្វីបន្ថែមក្រោយមកនៅយប់នោះ Wolf ប្រាប់ Jenna ដោយធ្នំថាគាត់នឹងទិញសាប៊ូកក់សក់ឲ្យនាងនៅថ្ងៃបន្ទាប់ហើយអ្នកទាំងពីរក៏បានផ្សះផ្សាគ្នាវិញប៉ុន្តែជីវិតរបស់ Wolf ផ្ទាល់គឺនៅឆ្ងាយពីស្ថិរភាពគាត់កំពុងលិចលង់ក្នុងបំណុលនិងសម្ពាធហិរញ្ញវត្ថុថ្ងៃមួយ Jago បានជួបគាត់ដោយសម្ងាត់ហើយពន្យល់ថាគាត់កំពុងរៀបចំផែនការប្លន់ជាមួយបុរស2នាក់បន្ទាប់ពីការប្លន់បុរសទាំងនោះនឹងចាក់ចេញពីប្រទេសដោយប្រើលិខិតឆ្លងដែនคล้ายៗហើយជាធ្នូនឹងការនេះ Jago នឹងប្រគល់ចំណែករបស់គាត់នៅក្នុងបារទៅឲ្យ Wolf ជាអចិន្ត្រៃយ៍ដោយរំភើបចិត្តនឹងគំនិតនេះចុះបានប្រាប់ Jenna តន្ត្រីគ្រប់យ៉ាងប៉ុន្តែ Jenna បានចង្អុលបង្ហាញភ្លាមអំពីបញ្ហាមួយទៀតគឺបំណុលដ៏ច្រើនដែលពួកគេនៅតែជំពាក់ Marco ដែលជាម្ចាស់ហាងកាត់ដេរលោក Wolf ពន្យល់ថានៅពេលដែល Jago ចាក់ចេញពីអាជីវកម្មទាំងស្រុងប្រាក់ចំណេញរបស់បារនឹងជាកម្មសិទ្ធិរបស់ពួកគេទាំងស្រុងហើយពួកគេនឹងអាចសងបំណុលទាំងអស់របស់ពួកគេបាននៅទីបំផុតយ៉ាងណាក៏ដោយ Jenna កាន់តែចាប់អារម្មណ៍កាន់តែខ្លាំងឡើងបន្ទាប់ពីបានឮអំពីការប្លន់នាងរំលឹក Wolf ថាឡានដឹកទំនិញពីដែកអាចដឹកប្រាក់រាប់ពាន់លានដុល្លារហើយប្រាប់គាត់ដោយកំហឹងថាគាត់កំពុងធ្វើដូចជាអ្នកចាញ់ដោយដោះស្រាយប្រាក់ចំណេញពីបារជំនួសឲ្យការទាមទារចំណែកនៃប្រាក់ប្លន់ពាក្យសម្ដីរបស់នាងដាស់ភាពលោភលន់នៅក្នុងចិត្តរបស់ Wolf បន្តិចម្ដងចាប់ពីពេលនោះមកគាត់ក៏ចាប់ផ្ដើមចាប់អារម្មណ៍តន្ត្រីទៅលើទ្រព្យសម្បត្តិដែលត្រូវបានគេលួចផងដែរ Wolf ប្រាប់ Marco ថាគាត់ត្រូវការលិខិតឆ្លងដែនคล้ายៗសម្រាប់មិត្តភក្តិ2នាក់របស់គាត់ Marco សិក្សាដោយយកចិត្តទុកដាក់អំពីរូបថតរបស់ Maroni និង Luciano ពេលកំពុងស្ដាប់ Wolf បន្ទាប់មកខ្សែភាពយន្តនេះត្រឡប់ទៅថ្ងៃនៃអំពើប្លន់វិញលោកMaroni ចាប់ផ្ដើមបើកបរពាសដែកខណៈដែលរថយន្តអំដំណើររបស់ប៉ូលីសបញ្ជាឲ្យគាត់ដើរតាមពីក្រោយយ៉ាងដិតដល់ក្នុងពេលជាមួយគ្នានេះ Wolf កំពុងរង់ចាំដោយសម្ងាត់នៅក្បែរនោះដើម្បីឲ្យរថពាសដែកមកដល់ដរាបណាគាត់ឃើញឡានដឹកទំនិញកំពុងធ្វើចលនាគាត់ក៏ចាប់ផ្ដើមដើរតាមវាពីចម្ងាយមិនយូរប៉ុន្មានចរាចរណ៍ដ៏មីញឹកបានបិទផ្លូវហើយរថពាសដែកត្រូវបង្ខំចិត្តឈប់ដោយឃើញឱកាសដ៏ល្អឥតខ្ចោះ Wolf ក៏ស្រាប់តែបើកម៉ូតូរបស់គាត់ទៅបុករថយន្តប៉ូលីសភ្លាមគ្រោះថ្នាក់នេះបង្កើតឲ្យមានការភ័យស្លន់ស្លោនិងការភាន់ច្រឡំក្នុងចំណោមមន្ត្រីខណៈពេលដែលមនុស្សគ្រប់គ្នាប្រញាប់ប្រញាល់ទៅជួយ Wolf មន្ត្រីប៉ូលីសបានបញ្ជាឲ្យMaroni បន្តបើកបរហើយចាក់ចេញពីតំបន់ចរាចរណ៍ជាបន្ទាន់ដោយឆ្លៀតឱកាសរំខាននោះ Maroni បើកឡានដឹកទំនិញពាសដែកចេញទៅដោយសុវត្ថិភាពខណៈពេលដែល Wolf ជិះម៉ូតូគេចខ្លួនដោយស្ងាត់ក្រោយមកនៅល្ងាចដែលនោះ Wolf បានប្រាប់ Jaco ដោយមោទនភាពអំពីអ្វីដែលគាត់បានធ្វើប៉ុន្តែ Jaco មានការភ្ញាក់ផ្អើលហើយសួរថាហេតុអ្វីបានជាគាត់ដើរតាមរថពាសដែកតាំងពីដំបូង Wolf ឆ្លើយដោយក្រអឺតក្រទមថាជំនួសឲ្យការសួរចម្លើយគាត់ Jaco គួរតែអរគុណគាត់ពីព្រោះបើគ្មានគ្រោះថ្នាក់នោះទេពួកគេប្រហែលជាមិនអាចរត់គេចខ្លួនជាមួយលុយនោះបានឡើយបន្តិចក្រោយមកMaroni និង Luciano បានមកដល់ដោយយកលុយដែលគេលួចទាំងអស់បុរសទាំង3នាក់អង្គុយជាមួយគ្នាហើយចាប់ផ្ដើមរាប់លុយដែលរីពីពេញតុអំឡុងពេលរាប់សន្លឹកឆ្នោត Jaco ចាប់ផ្ដើមនិយាយជាមួយ Luciano អំពីបាល់ទាត់ដោយធម្មតាហើយបាននិយាយថា Luciano បានខកខានការប្រកួតដ៏សំខាន់មួយដោយសារតែការប្លន់ Luciano ចាប់ផ្ដើមសរសើរក្រុមបាល់ទាត់ដែលគាត់ចូលចិត្តភ្លាមហើយប្រមាថក្រុមគូប្រជែងអ្វីដែលចាប់ផ្ដើមជាការពិភាក្សាដែលគ្មានគ្រោះថ្នាក់ប្រែក្លាយទៅជាតន្ត្រីការឆ្លោះប្រកែកគ្នាដ៏ក្តៅគប់មួយយឺត Luciano ក្លាយជាមនុស្សឈ្លានពានហើយចាប់ផ្ដើមប្រមាថ Jaco និងក្រុមរបស់គាត់ម្ដងហើយម្ដងទៀតដោយកំហឹងផ្ទុះឡើងគាត់បានដកកាំភ្លើងចេញហើយចាប់ផ្ដើមបាញ់យ៉ាងសាហាវទៅលើ Luciano ទោះជាយ៉ាងណាក៏ដោយទាំង Luciano និង Maroni មិនត្រូវបានវាយប្រហារទេហើយបុរសទាំងពីរនាក់បានរត់គេចខ្លួនភ្លាមដោយព្យាយាមរត់គេចខ្លួន Jaco និង Wolf ដេញតាមពួកគេយ៉ាងលឿនដោយមានបំណងសម្លាប់ពួកគេមុនពេលពួកគេអាចបាត់ខ្លួនជាមួយលុយនៅពេលដែលពួកគេបន្តរត់ Maroni ស្រាប់តែឈប់ព្រោះច្រាំងថ្មចោតដ៏ធំមួយនៅពីមុខគាត់ Luciano ដែលរត់ពីក្រោយក្នុងល្បឿនលឿនបានបុក Maroni ដោយចៃដន្យហើយបុរសទាំងពីរនាក់បានធ្លាក់ចូលទៅក្នុងរណ្ដៅជ្រៅខាងក្រោមនៅពេលដែល Jago និង Wolf ទៅដល់គែមហើយមើលទៅក្រោមពួកគេបានដឹងថា Maroni និង Luciano បានស្លាប់ទៅហើយបុរសទាំងពីរនាក់បានកប់សាកសពទាំងពីរនៅក្នុងដីដោយសម្ងាត់ដើម្បីលុបភស្តុតាងទាំងអស់ប៉ុន្តែបន្ទាប់ពីត្រឡប់មកផ្ទះវិញ Jago មានអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងចំពោះអ្វីដែលបានកើតឡើងហើយភាពតានតឹងដ៏លើសលប់នៅទីបំផុតបានធ្វើឲ្យគាត់គៀងបេះដូងបន្ទាប់មកខ្សែភាពយន្តនេះរំលឹកឡើងវិញនៅឈុតឆាកមន្ទីរពេទ្យជាកន្លែងដែលJennaមិត្តស្រីរបស់ Wolf មកលេង Jago Jenna ប្រាប់គាត់ថានាងដឹងថាគាត់បានលាក់លុយប្លន់ទាំងអស់នៅកន្លែងណាមួយប៉ុន្តែនាងទូចថានាងមិនបានសុំដោយខ្លួនឯងទេនាងត្រូវការលុយសម្រាប់Wolf Jago ឆ្លើយថាពេលគាត់ចេញពីមន្ទីរពេទ្យគាត់នឹងឲ្យ Wolf នៅចំណែកលុយរបស់គាត់ប៉ុន្តែ Jenna ឆ្លើយតបដោយត្រជាក់ថាគ្មាននរណាម្នាក់ដឹងថាតើ Jago នឹងរស់រានមានជីវិតយូរគ្រប់គ្រាន់ដើម្បីចាក់ចេញពីមន្ទីរពេទ្យឬអត់នោះទេឬដូច្នេះ Jago ប្រាប់នាងដោយកំហឹងឲ្យចេញទៅហើយឲ្យគាត់សម្រាប់ Jenna ខឹងខ្លាំងណាស់ហើយក៏ស្ទុះចេញពីបន្ទប់ទៅទន្ទឹមនឹងនេះដែរ Jenna និង Wolf ចាប់ផ្ដើមរៀបចំចាក់ចេញពីទីក្រុងប៉ុន្តែមុនពេលដែលពួកគេអាចរត់គេចខ្លួនបាន Marco បានមកដល់ផ្ទះរបស់ពួកគេដោយកាន់កាសែតមួយកាសែតនេះមានព័ត៌មានអំពីការប្លន់ហើយ Maroni និង Luciano ត្រូវបានកំណត់អត្តសញ្ញាណជាផ្លូវការថាជាជនសង្ស័យសំខាន់ Marco បង្ហើបថា Maroni បានទៅហាងកាត់ដេររបស់គាត់មួយសប្តាហ៍មុនពេលប្លន់ដើម្បីដេរសម្លៀកបំពាក់ហើយគាត់បានស្គាល់បុរសពីរនាក់ដូចគ្នាភ្លាមពីរូបថតលិខិតឆ្លងដែនคล้ายៗដែល Wolf បានយកឲ្យគាត់មុនឥឡូវនេះ Marco ដឹងថា Wolf ប្រកាសជាបានទទួលប្រាក់យ៉ាងច្រើនពីការប្លន់នោះ Wolf អះអាងដោយភ័យថាគាត់មិនដឹងអ្វីទាំងអស់អំពីការប្លន់ណាមួយប៉ុន្តែ Marco បានរំខានគាត់ហើយភ្លាមនោះបានងាកទៅរក Jenna ដោយនិយាយថាគាត់
បានយកអំណោយពិសេសមួយមកឲ្យនាងម៉ាកូបង្ហាញរូបដ៏ស្រស់ស្អាតមួយហើយបញ្ជាឲ្យជីណាស្លៀកវាហើយរាំនៅពីមុខគាត់ម៉ាកូដាក់កាំភ្លើងរបស់គាត់នៅលើទៅដោយធម្មតាខណៈពេលដែលជីណាបដូរសម្លៀកបំពាក់យឺតហើយរាំនៅពីមុខគាត់ប៉ុន្តែនៅពេលដ៏ល្អឥតខ្ចោះជីណាបានចាប់យកកាំភ្លើងរបស់ម៉ាកូហើយភ្លាមនោះបានបាញ់ច្រើនគ្រាប់ទៅលើគាត់បណ្ដាលឲ្យគាត់ស្លាប់ភ្លាមបន្ទាប់ពីបាញ់គាត់ជីណាបានដួលសន្លប់ទៅលើឥដ្ឋដោយសារតែភាពតក់ស្លុតនិងភ័យខ្លាចការស៊ើបអង្កេតលើករណីប្លន់នេះនៅតែបន្តអស់រយៈពេលជិត2ឆ្នាំនៅទីបំផុតប៉ូលីសបានបិទសំណុំរឿងនេះជាផ្លូវការដោយកំណត់អត្តសញ្ញាណ Marone នឹងលីឆាណូជាជនល្មើសយ៉ាងណាក៏ដោយសូម្បីតែបន្ទាប់ពីពេលវេលាទាំងអស់នោះក៏ដោយអាជ្ញាធរនៅតែមិនអាចយកប្រាក់ដែលត្រូវបានលួចមកវិញបានទេក្រោយមកខ្សែភាពយន្តនេះបានបង្ហាញថាមុនពេលគាត់ស្លាប់លីឆាណូបានទុកប្រាក់មួយផ្នែកដែលលួចបានដោយសម្ងាត់ជាមួយប្អូនប្រុសរបស់គាត់ឈ្មោះ Bonnie ដែលជាបុរសដូចគ្នាដែលបានផ្គត់ផ្គង់ក្រដាសទស្សនាវដ្តីคล้ายៗដល់ពួកគេក្នុងអំឡុងពេលប្លន់បន្ទាប់មករឿងរ៉ាវបានផ្លាស់ប្ដូរទៅរកមិត្តស្រីរបស់ Marone គឺ Anna ដែលឥឡូវនេះធ្វើការស្ងាត់នៅហាងកែសម្ផស្សមួយថ្ងៃមួយមាននរណាម្នាក់គោះទ្វារហាងកែសម្ផស្សពេលអាណាបើកវាគ្មាននរណាម្នាក់នៅទីនោះទេទោះជាយ៉ាងណាក៏ដោយនាងសម្គាល់ឃើញកញ្ចប់មួយទុកចោលនៅខាងក្រៅពេលនាងបើកកញ្ចប់ភ្លាមនាងភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលឃើញលុយមួយចំនួនធំនៅខាងក្នុងមានលុយគ្រប់គ្រាន់សម្រាប់នាងដើម្បីបើកអាជីវកម្មហាងកែសម្ផស្សផ្ទាល់ខ្លួនទឹកភ្នែកចាប់ផ្ដើមហូរចុះមកលើមុខនាងដោយក្តីរីករាយឈរនៅឆ្ងាយ Marone សម្លឹងមើលនាងដោយស្ងៀមស្ងាត់ដោយបង្ហាញថាគាត់បានរួចផុតពីការដួលនោះហើយបានទុកលុយនោះដោយសម្ងាត់សម្រាប់អនាគតរបស់នាងបន្ទាប់ពីសម្លាប់ Marco Wolf នឹងយានចេញពីតំបន់នោះហើយចាប់ផ្ដើមជីវិតថ្មីនៅកន្លែងផ្សេងទន្ទឹមនឹងនេះដែរ Jago បានស្លាប់ដោយសារស្ថានភាពបេះដូងខ្សោយរបស់គាត់ថ្ងៃមួយពេលកំពុងលេងនៅផ្ទះកូនស្រីរបស់ Jago បានរកឃើញទ្វារសម្ងាត់មួយនៅពីក្រោយទូខោអាវដោយចៃដន្យដោយចង់ដឹងចង់ឃើញនាងក៏បើកវាហើយឃើញប្រអប់ធំមួយដែលលាក់ទុកនៅខាងក្នុងពេលនាងបើកប្រអប់ភ្លាមនាងភ្ញាក់ផ្អើលយ៉ាងខ្លាំងរួចក៏ទូរស័ព្ទទៅម្ដាយរបស់នាងភ្លាមនៅខាងក្នុងបន្ទប់សម្ងាត់នោះមានទ្រព្យសម្បត្តិទាំងអស់ដែលត្រូវបានលួចពីការប្លន់រថយន្តដឹកទំនិញពីរដែកដែលលាក់ទុកនៅទីនោះដោយ Jago តាំងពីយូរយារណាស់មកហើយ